បាទខ្ញុំបាទសូមជម្រាបសួរហើយនឹងសូមស្វាគមន៍អ្នកនរគ្នាបាទនៅក្នុងបណ្ដាញសង្គម YouTube ហើយជាពិសេសគឺមិត្តភ័ក្ដិអ្នកនរគ្នាដែលចូលចិត្តទស្សនាក៏ដូចជាសម្រាប់វីដេអូនៅក្នុងបាទ TV Car Technology បាទថ្ងៃនេះគឺ TV Car Technology បាននឹងធ្វើការបង្កើតវីដេអូមួយដែលនិយាយអំពីតម្លៃរថយន្តបាទហើយនឹងមុខងារខ្លះខ្លះតាក់ទងទៅនឹងរថយន្ត Mitsubishi Pajero Sport បាទពីវីដេអូមុននោះគឺខ្ញុំបានលើកយកបាទតាក់ទងទៅនឹងតម្លៃរថយន្តនិងមុខងារខ្លះខ្លះគឺប្រភេទរថយន្ត Mitsubishi Triton បាទ Pick up ឆ្នាំ2020និង2019នៅនោះក៏មានទាំងតម្លៃផងដែរហើយខ្ញុំក៏បានសន្យាអ្នកនរគ្នាថានៅវីដេអូនេះបន្ទាប់ហ្នឹងគឺខ្ញុំនឹងធ្វើចែករំលែកនៅតម្លៃរថយន្តបាទ Mitsubishi បាទ Pajero Sport បាទអ្នកនរគ្នាបានដឹងអំពីតម្លៃហើយនឹងមុខងារខ្លះខ្លះផងដែរថាតើតម្លៃរថយន្ត Mitsubishi Pajero Sport ហ្នឹងមានតម្លៃប្រមាណបាទចំណាប់ឆ្នាំ2019ហើយ2020ហើយនឹងមានមុខងារអ្វីខ្លះបាទដូច្នេះបាទការសន្យារបស់ខ្ញុំគឺមិនបែរថាមិនផ្លេចទេគឺនឹងបង្កើតជាវីដេអូមកចែករំលែកនឹងអ្នកនរគ្នាតាមផងហើយដោយសារតែខ្ញុំសង្កេតឃើញថាអ្នកនរគ្នានឹងចូលចិត្តទស្សនាវីដេអូរបស់ខ្ញុំគឺជាប្រភេទចែករំលែកតម្លៃរថយន្តបាទឃើញថាបងប្អូនយើងមានការគ្រប់គ្រងច្រើនមែនទែនបាទអូខេអញ្ចឹងមុននឹងខ្ញុំបាទធ្វើការជម្រាបជូននៅតម្លៃរថយន្ត Mitsubishi Pajero Sport នេះគឺខ្ញុំធ្វើការរៀបរាប់នៅមុខងារមួយចំនួនដែលគេបំពាក់នៅលើរថយន្តនេះតែម្ដងបាទជាការពិតនៅពេលដែលលោកអ្នកមុននឹងធ្វើការសម្រេចចិត្តទិញរថយន្តអ្វីមួយខ្ញុំជឿជាក់ថាអ្នកបាទអ្នកនរអស់គ្នាប្រកាសជាមើលទៅលើមុខងារផ្សេងផ្សេងនៅលើរថយន្តហ្នឹងបាទហើយធ្វើការ compare គ្នាបើថាខ្លួនគាត់មើល Toyota ហើយ Land Rover ចឹងទៅមានអ្វីខ្លះចឹងទៅមួយមុខងារខ្លះបាទមើលទៅលើ Mazda ចឹងតើមានមុខងារខ្លះបាទមើលទៅលើ Mitsubishi នេះមានមុខងារខ្លះចឹងមកហើយបន្ទាប់មកគាត់វិមើលហើយគាត់យក compare គ្នាបន្ទាប់ពី compare ហើយគាត់អាចនឹងធ្វើការបាទ compare តម្លៃទៀតខ្ញុំគិតថាតម្លៃគឺគាត់ compare ចុងក្រោយណាប៉ុន្តែអ្វីដែលសំខាន់នោះគឺគាត់នឹងមើលតទៅទៅមុខងាររថយន្តនីមួយៗហ្នឹងបាទហើយអ្វីដែលខ្ញុំឲ្យគេថាឲ្យ guideline ឬក៏ហៅថាឲ្យ comment អ្នកនរអស់គ្នាគឺធ្វើម៉េចបាទអ្នកនរអស់គ្នាគួរតែធ្វើការតេស្តសាកល្បងបាទរឹតតែប្រសើរបាទអូខេអញ្ចឹងឥឡូវនេះគឺកុំឲ្យខាតពេលវេលាយូរបាទខ្ញុំនឹងធ្វើការបង្ហាញនៅមុខងារផ្សេងផ្សេងដែលគេបំពាក់នៅលើរថយន្តបាទ Mitsubishi Pajero Sport បាទអញ្ចឹងសម្រាប់ Mitsubishi Pajero Sport នេះគឺមានកាមេរ៉ាចំនួន4គ្រាប់បាទដែលបង្ហាញរូបភាពបាន360ដឺក្រេបាទអញ្ចឹងកាមេរ៉ាគឺ4គ្រាប់ឯណោះបាទកាមេរ៉ា4គ្រាប់ហើយអាចបាទចាប់រូបភាពបានហ្នឹងគឺ360ដឺក្រេបាទកៅអីខាងមុខហ្នឹងគឺអូតូទាំងសងខាងបានតែថាអូតូមិនមែនប្រើមេកានិកទេគឺប្រើម៉ូទ័របានយើងចុចបញ្ជាមុខទៅក្រោយបាទលើចុះក្រោយមកអញ្ចឹងណាគឺងាយស្រួលណាគឺប្រើម៉ូទ័រណាយើងគាត់ទៅយកដៃទៅចុចហ្នឹងឯងបាទហើយមួយទៀតគឺប្រភេទប្រាំងដៃគឺទំនើបគឺគេហៅថា Electronic Parking Brake ឬក៏ EBD ហ្នឹងបាទអញ្ចឹងពាក្យពេញរបស់វាហ្នឹងគឺមកវិភាគថា Electronic Parking Brake បាទ EPD បាទអញ្ចឹងដល់ពេលដែលយើងដាក់ទៅពេគឺប្រាំងដៃធ្វើការបាទចាប់ដល់អូតូបន្តិចតែម្ដងបាទហ្នឹងបាទហើយចំពោះ sensor របស់វាវិញគឺមាន sensor ទាំងអស់គឺបាទ12គ្រាប់បែរថាមុខ6ក្រោយ6បាទយឺឬយើងអាចហៅថា Sonar sensor នេះនេះ Sonar sensor ហ្នឹងណាបាទអញ្ចឹងការពីដំបូងឡើយខ្ញុំក៏អត់ស្គាល់ដែរថាស្មានតែហ្នឹងវាគេដាក់ level អីគេលើហ្នឹងណាបាទស្មានតែ level កັບអីដែរប៉ិតវាជា sensor ទេបាទពីបោឡាខ្ញុំអត់ដឹងអ្នកស្គាល់ទេណាបាទខ្ញុំនិយាយជូនអ្នកនរត្រង់តែម្ដងបាទអញ្ចឹងគឺ sensor ហ្នឹងគឺមាន12គ្រាប់បែរថាមុខ6ក្រោយ6បាទបាទនិយាយពីពងសុវត្ថិភាពវិញគឺមានទាំងអស់7គ្រាប់បាទមាន7គ្រាប់ហើយណោះបាទពងនេះពងសុវត្ថិភាពហ្នឹង
គេមាន7គ្រាប់រួមទាំងការពារជង្គង់អ្នកបើកបបផងដែរអញ្ចឹងមានកន្លែងនេះគេហៅថា airbag នេះណាបាទនៅកន្លែងក្រុមជង្គង់នេះការពារនៅពេលយើងបុកប៉ះអីទៅគឺកុំឲ្យប៉ះជើងយើងណាកុំឲ្យគៀបកុំឲ្យអីអញ្ចឹងវាបានពងជួយទប់ក៏ប៉ុន្តែវាទប់បានតែមួយចំនួនទេប្រសិនករណីធ្ងន់ធ្ងរខ្លាំងមែនទែនគឺពងនេះមិនអាចជួយបានទាំងស្រុងឡើយបាទព្រោះថាកប៉ិតឡើងរួញអញ្ចឹងទៅក៏ពងមិនអាចទប់ទល់ជាប់ដែរណាដោយសារតែធ្ងន់ធ្ងរពេកបើសិនតែជាល្មមល្មមអញ្ចឹងអាចពងវត្តភាពនេះអាចជួយបានណាបាទអញ្ចឹងមានពង7គ្រាប់ណាបាទអូខេហើយនឹងមានប្រព័ន្ធផ្ដល់ដំណឹងផ្នែកចំហៀងគេហៅថាបឡាញ Sport Monitor ណានេះគេទៅដល់ឲ្យខ្ញុំឲ្យមើលណាឥឡូវខ្ញុំយករូបភាពនេះអញ្ចឹងនេះគេហៅថាប្រព័ន្ធផ្ដល់ដំណឹងផ្នែកចំហៀងគេថាបឡាញ Sport Warning Bay បាទឬក៏ហៅកាត់ថា BSW បាទអញ្ចឹង BMW ហ្នឹងមកវិភាគពេញថា Blind Spot Warning បាទអូខេមួយទៀតគឺមានប្រព័ន្ធការពារមិនឲ្យរថយន្តហ្នឹងស្ទុះទៅមុខបាទឬថយក្រោយនៅពេលអ្នកបើកបរជន់ហ្គែខ្លាំងដោយអចេតនានេះដល់ខ្ញុំសូមបង្ហាញរូបហ្នឹងឲ្យមើលសិនណាបាទនេះបាទអញ្ចឹងកន្លែងនេះបាទកន្លែងហ្នឹងហើយគឺជាប្រព័ន្ធដែលការពាររថយន្តបាទស្ទុះទៅមុខបាទមិនឲ្យស្ទុះទៅមុខឬថយក្រោយនៅពេលដែលអ្នកបើកបរជន់ហ្គែខ្លាំងដោយអចេតនាបែរថាគាត់ចំការគាត់ដេកលក់អញ្ចឹងឬក៏គាត់ភ័យគាត់អីអញ្ចឹងគាត់ជន់ក្រែទៅបាទអញ្ចឹងវាមានប្រព័ន្ធហ្នឹងទប់អត់ឲ្យទៅមុខទេណាការពារមានបញ្ហាគ្រោះថ្នាក់ក៏មានក៏គ្រោះថ្នាក់កើតឡើងណាបាទអូខេអញ្ចឹងពាក្យពេញវាគឺគេហៅថា Ultrasonic បាទ missaccelaration បាទ Mitigation System ឬក៏ពាក្យអសកាត់គេហៅថា UMS បាទប្រព័ន្ធនេះយើងឃើញថានៅ Mitsubishi មានបំពាក់ប៉ុន្តែ Toyota ខ្ញុំមិនដឹងថាមានអត់ទេណាព្រោះអត់ឃើញមានហ្នឹងទេប៉ុន្តែវាអាចថាជួនកាលស្ប៉ិចដែលគេយកមកលក់ហ្នឹងអត់មានអត់យកអាហ្នឹងមកអញ្ចឹងណាបាទប៉ុន្តែ Mitsubishi គឺមានណាប្រព័ន្ធ UMS ហ្នឹងបាទអញ្ចឹង UMS ហ្នឹងគឺមកវិភាគពេញថា Ultrasonic បាទ missaccelaration បាទ Mitigation System បាទមិនត្រឹមតែប៉ុណ្ណោះគឺមានប្រព័ន្ធបើកបរមានរហូតដល់ទៅ4ប្រភេទបាទអញ្ចឹងប្រព័ន្ធបើកបរមិន4ប្រភេទហ្នឹងបាទប្រព័ន្ធបើកបរ4ប្រភេទហ្នឹងគឺគេហៅថា Super Select បាទ 4WD បាទ 2L 4L បាទ 4HL C និង 4LLC បាទអញ្ចឹងនេះគឺថាសសកាត់ទេបើថាយើងអាចជ្រើសរើសអាយើងបើកបរកង4កង2បាទ low high អញ្ចឹងណាបាទហ្នឹងគឺមានតែអញ្ចឹងបាទអញ្ចឹងគឺគ្រាន់តែតាប៉ិតមុខងារដូចតែគ្នាទេព្រោះគេប្រើពាក្យផ្សេងវាហ្នឹងទៅណាបាទអូខេគេឥឡូវយើងបន្តទៀតគឺចំពោះប្រអប់លេខរបស់ PAJERO Sport តាគឺមាន8វគ្គគេហៅថា Sport Mode នៅលើចង្កេះលេខនិងនៅលើដៃចង្កូតបាទអញ្ចឹងក្រុមយន្តសម័យឥឡូវនេះគឺគេបំពាក់ប្រព័ន្ធហ្នឹងវាមានភាពងាយស្រួលទី1អាចឲ្យអ្នកបើកបរនឹងបញ្ជាបាទក៏បាត់ប្របាកបញ្ជាដៃលេខនៅលើបញ្ជាលេខនៅលើដៃលេខគឺយើងគឺគេដាក់នៅចង្កូតមួយទៀតបាទនៅឲ្យវាស្រួលតែម្ដងអញ្ចឹងដៃកាន់ចង្កូតផងឆ្កឹះលេខបាទឆ្កឹះដូរលេខនៅនឹងចង្កូតផ្ទាល់តែម្ដងអញ្ចឹងវាធ្វើឲ្យងាយស្រួលហើយនឹងកាត់បន្ថយគ្រោះថ្នាក់បាទអញ្ចឹងជួនកាលនៅពេលដែលយើងបើកលឿនបាទយើងបើកលឿនទៅហើយដៃយើងកាន់ចង្កូតតែម្ខាងឯងអញ្ចឹងនៅពេលដែលដៃម្ខាងទៀតកាន់ចង្កឹះលេខដើម្បីធ្វើការដូរអញ្ចឹងនៅពេលបើកលឿនអាចតាក់ទោទៅនឹងឃ្លាវចង្កូតប្រសិនជាចង្កូតគាត់អត់រឹងបាទដៃចង្កូតគាត់អត់រឹងអាចមានបញ្ហាអញ្ចឹងដូច្នេះហើយបានគេធ្វើកន្លែងចង្កឹះលេខនៅជាប់ចង្កូតមួយទៀតដើម្បីងាយស្រួលក្នុងការដូរហើយមួយទៀតគឺធ្វើឲ្យមានសុវត្ថិភាពបាទអញ្ចឹងគេធ្វើគេសកិតបាទមិនចេះធ្វើទេណាបាទអូខេអញ្ចឹងអាហ្នឹងគេហៅថា Sport Mode បាទចំណែកម៉ាស៊ីនរបស់ PAJERO Sport វិញគឺម៉ាស៊ីន 2.4L បាទម៉ាស៊ូតបាទប្រភេទម៉ាស៊ូតទេហើយសន្សំចាយពោះទៀតផងបាទចំពោះកម្លាំងសេះរបស់វាវិញគឺ181បាទខ្លាំងបាទបាទហើយចំពោះតម្លៃគឺខ្ញុំនឹងធ្វើការជម្រាបជូនបន្តិចទៀតនេះឥឡូវនេះក៏ខ្ញុំបង្ហាញរូបភាពខ្លះៗឲ្យអ្នកទាំងអស់គ្នាមើលនេះគេហៅថាបាទប្រព័ន្ធឲ្យសញ្ញាពីក្រោយហ្នឹងគឺឬក៏គេឲ្យឈ្មោះហៅថា Blind Spot ហ្នឹងឯងណា Warning BM បាទឬក៏ BSW ហ្នឹងឯងបាទអូខេអានេះគឺប្រាំងដៃគេហៅថាបាទ Electronic Parking Brake ហ្នឹងឬក៏ EPD ហ្នឹង EPD ហ្នឹងបាទបាទនេះគឺរៀងបាទពីមុខបាទអូខេអញ្ចឹងរូបនេះអ្នកនរគ្នាអាចមើលរូបហើយបន្តិចទៀតខ្ញុំធ្វើការជម្រាបជូន
ăn đầm lay hay chạy chung học như thế một đòn hay bây giờ mưa mà stop còi với những cứ tha chạy riêng mình tên mà riêng sát bà đi cái khăn còi cứ ai bọt ban bà ai prai coi cái bán chọn bọt cái bà này nè mà sinh nhật mình làm đầu ca thì hay đi cái những bầy chùa nè bầy chùa ok nhưng đi cái là club đại văn bà nè đặt thực sốt đại chân nó mang chờ này nè đi cái là nhờ run ra USB hay mình cái lại đã tù sao và dừng xa nghe sưu nè và mình bà thì và này cứ kháng nồng và này dừng cơ lê hay mình mua tiếp cư nhiên cho cơ lê mua nó chọc nhà đại dịch cầu ní để thua nhận bạc bó nó nghe sưu đất nông cao mình chia lê tàu lê và đi một con cùng và thiệp khi mà tới tiếp nhau đang dùng điệp chung đầm lầy nhưng chưa chơi đàn ọc ní và hãy đi chọn đầm lầy nhé đầm lầy bằng mán cho cô bà Mitsubishi Pajero Sport nè bà Pajero Sport nè mà này cứ bộ phòng để entertainment rồi có thể hạ tạ ô dô và bộ phòng cũng sản xe xe đi một nghìn này phần trịa nè và thế chân xâm rạp nên ọc ní đã chọn rộp dân bộ phía SUV đã tầm nớp và được chứ nè lúc này ai chúng ta thầm nông và một cổng hồn mình xuôi xí đầm bài thuê ca xã xua phô là miền thêm bà đàm miền lấy tù sáp cư sôn đắp cao sập phẩm bốn cao sập phẩm bấy nên cao sập phì rưu có lúc này ai bà rộng tình ban mà bay tí tăng cư nộp Phnom Penh mặt bóng xìm riệp bà mình bay tí tăng này mà Phnom Penh mặt bóng xìm riệp ok chú phô nằm lấy rộng dân mít xôi xí bà Pajero Sport cư miền ปี2009นึงปี2020บ่าวนะบ่ามีปี2009นึงปี2020จําปุ๊บตําไลរបស់ปี2009គឺអាចខុសគ្នាបន្តិចបន្តួចបាទពី2020ណាឥឡូវនេះចង់ដឹងថាតាពី2009ថ្លៃប្រមាណហើយពី2020ថ្លៃប្រមាណបាទអូខេខ្ញុំនិយាយជូនបច្ចុប្បន្នពី2019តម្លៃគឺ 65,800 2019ណាបើផុតប្រម៉ូសិនទៅខ្ញុំមិនដឹងទេណាហើយចំពោះអេសផិនដាពី2009តែនគឺគេហៅថាប្រម៉ូសិនដែរគឺតម្លៃគឺបាទអូសំទោះបាទសេចក្តីស្រ័យគឺតម្លៃចំពោះតម្លៃខ្ញុំមិនជំនឿខុសបាទតែតំ bà hay dùng miếng bay điện lái nhằm phun ở expander anh expander thế xong tốt nhằm dùng việc khâu hết mình bà chẳng cứ chấm phun ở bay giờ sport cứ miếng đây đồng pipon làm buồn thế bà pipon làm buồn thế chia sẻ phòng lái bà miếng pipon làm buồn cứ miếng mà pipon làm thấy thế cứ làm lái cứ mỗi mớ làm bay pon làm buồn rồi bà hay thay một suất cứ pipon lit mẹ của mẫu sân pot cầm non ngày xa môi bà là môi bà chẳng ăn miên pi một đá thì mình Mitsubishi Triton kick up nhưng miên pi một đá cứ pi pòn được thấy nhưng pi pòn làm buồn phần đây là pua phai rồi sport cứ miên tái tại mà một đá thì nam pi pòn làm buồn bà nam pi pòn làm buồn ok chẳng sầm đam là nó khnì này trong rock tinh lập dụng một phiên SUV bà đài miên côn được phiên của pua bà chưa tục chất hay nhưng miên sầm đam được phiên pua bà xong complex bà tẹt tôn bà xã xua bọn miền bằng thêm nếu cổ môn mình xôi bì xì khèm bộ đĩa bà chiều xe cư tập kia tập chôn bà mình xôi bì xì bà giờ sport này hay khi mà bạn dùng hiếp chôn một nghìa khạc là rồi hỏi em bánh mình nhấn hay ở đây đây bị xe những tiếng cư lúc này ai tệ tôn tam lấy tù sáp lắm đưa có tàu chơi tàu đó lại xua tố làm bây xã xua bọn miền làm bây tàu tiết xa nào được dùng tố bà cũng đủ được dùng tố ở đây xâm khăn những kia nó cứ chúng em dùng nón po, tại một đoạn cứ thao trên off đi đến cửa, kẻ ra thuê cả bạc bò tài sản là bom, bà đang bay như sưu trong cả clip tiếp, thà ta lập dùn phết nắng vì vì miền vì sưu chiên ở phết lập dùn xe như được của mình chẳng từ bà chẳng ngả cả bạc bò sản bom ấy,
យើងល្អណាស់ហើយវាយើងអាចបានតេសនៅមុខងារផ្សេងផ្សេងបន្ថែមទៀតផងដែរបាទអូខេហើយឥឡូវនេះគឺប្រម៉ូសិនគេហ្នឹងគឺមានតែសម្រាប់ឆ្នាំ SI ជាងទេគឺផុតហើយបាទចំពោះចាប់ពីថ្ងៃ1ទៅគឺគេលេងប្រម៉ូសិនហើយណាបាទសូមជម្រាបអរគុណប៉ុណ្ណឹងអូខេអញ្ចឹងនេះគឺជាតម្លៃរថយន្ត Mitsubishi មក Pajero Sport បាទនៅវីដេអូបន្ទាប់គឺខ្ញុំនឹងបង្ហាញអំពីរថយន្តមក Mitsubishi Xpander បាទ Xpander តើតម្លៃប្រមាណហើយរថយន្ត Mitsubishi Xpander នេះផងដែរគឺនៅប្រទេសវៀតណាមគឺមានការពេញនិយមខ្លាំងមែនទែនហើយលក់ដាច់ខ្លាំងជាងគេបាទគឺជាប់ចំណាត់ថ្នាក់លេខ1តែម្ដងបាទនេះសម្រាប់នៅប្រទេសវៀតណាមណាបាទតែនៅកម្ពុជាគឺអត់ចូលចិត្តជីកទេណាអត់និយមទេបាទពីឆែនគឺនិយមទៅលើ Ford ទៅលើ Toyota ទៅលើ Mitsubishi ជាដើមណាបាទនឹងផ្សេងផ្សេងទៀតអូខេអញ្ចឹងអំភ្លេចអ្នកនរគ្នាវីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញមុខងារខ្លះខ្លះតាក់ទងទៅនឹងរថយន្ត Mitsubishi Xpander រួមទាំងតម្លៃរបស់វាផងដែរបាទ